ផានប៉ោះមើលម៉ាមើលចាំតិចអញ្ចឹងបងប្អូនត្រូវតែមាន4000មកនៅ1000 subscriber អូខេនេះហៅថា original វីដេអូបងប្អូនណាដែលអ្វីយើងថតក្នុងពងធ្វើហ្នឹងគឺហៅថា original វីដេអូឲ្យបងប្អូនឃើញកាមេរ៉ានៅខាងមុខហើយយើងថតអញ្ចឹងទៅគឺហៅថា original វីដេអូអញ្ចឹងបងប្អូនត្រូវតែមានថាព្យាយាមធ្វើវីដេអូ original វីដេអូដើម្បីផុសក្នុង channel បងប្អូនអស់គ្នាអាមិនមិនញ័រដៃអញ្ចឹងឲ្យថតស្ងៀមទៅអត់ទេហូកអីញ៉ាំមួយមកបាទ